ជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាក៏ដូចជាប្រិយមិត្តរបស់ MJX Cambodia ថ្ងៃហ្នឹងយើងជួបគ្នាជាថ្មីម្ដងទៀតហើយលើកនេះគឺយើងយកដ្រូនមក MJX Bugs 20យកមកសាកល្បងកាមេរ៉ាហើយនឹងតេស្តមុខងារមួយចំនួនអូខេតោះឥឡូវកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមភ្ជាប់ហើយនឹងប្រើប្រាស់វាតែម្ដងតេស្តវាតែម្ដងអូខេអញ្ចឹងមុននឹងបើកភ្លើងគឺខ្ញុំត្រូវដាក់ទូរស័ព្ទឲ្យហើយទូរស័ព្ទឲ្យហើយមកអញ្ចឹងយើងទាញអាដៃនេះឡើងមកលើមកកាច់ឡើងមកលើចាមានកលៈនេះបានយើងដាក់ទូរស័ព្ទបានទុកវិញកាច់ឲ្យត្រង់រួចយកផ្លឹបអូខេចឹងយើងដាក់ទូរស័ព្ទហើយនៅក្នុងទូរស័ព្ទរបស់យើងតម្រូវឲ្យមានកម្មវិធីមួយឈ្មោះថា MJX Pro អូខេឥឡូវដាក់ទូរស័ព្ទហើយយើងចុចប៊ូតុង power លើថ្មនេះចុចជាប់លឺសូសំឡេងតិចអាហ្នឹងវាបើកហើយបើយើងទុកវាចោលមួយផ្លែតដល់មកទៀតយើងបើក remote តិចអញ្ចឹងនៅលើ remote របស់វាទៀតប្រហែលជា5វិនាទីវាលោតសំឡេងតិចឬក៏លោតផ្កាយនៅលើ remote នេះតិចអញ្ចឹងវាតម្រូវឲ្យយើងធ្វើ compact calibration វាថាយើងត្រូវចាប់ drone ឡើងមកបង្វិលអញ្ចឹងគឺយើងបង្វិលមកស្ដាមស្របតនិចនាឡិកាប្រហែលជា3ជុំណាប្រហែលជា3ជុំយើងអាចមើលភ្លើងបើមើលឃើញនេះឡើងបៃតងនឹង4ងើយកាមេរ៉ាឡើងលើវល់3ជុំទៀតមុខចេញក្រហមណាឃើញមុខចេញក្រហមក្រោយចេញបៃតងបើនៅក្នុងផ្ទះចេញពណ៌លឿងតែនៅដីវាលវាចាប់ GPS បានវាចេញពណ៌បៃតងអូខេតមកទៀតខ្ញុំភ្ជាប់ Wi-Fi ជាមួយនឹងទូរស័ព្ទដើម្បីមើលរូបភាពពីដ្រូនមកទូរស័ព្ទឥឡូវយើងភ្ជាប់ Wi-Fi សិនចូល setting Wi-Fi Wi-Fi របស់ drone គឺផ្ដើមដោយអក្សរ drone លេខ4ណា drone លេខ4យើងចុចភ្ជាប់វាមកកាលណាវាគ្រីសហើយយើងចូលដល់បើកកម្មវិធីវាទៅយើងអាចមើលរូបភាពចេញពី drone មកបានហើយអញ្ចឹងនៅរៀងយូរតិចអូខេឥឡូវភ្ជាប់បានហើយយើងចូលទៅមើល app របស់វា MJX Pro ចុច start អូខេឥឡូវនេះកាមេរ៉ាចូលមកដល់ក្នុងទូរស័ព្ទហើយអញ្ចឹងដូចរត់ដល់អញ្ចឹងមុនផលឡើងខ្ញុំ reset វាមួយមកឆ្វេងប្រឆិតកែងទាំងពីរនេះប្លែកណៃលោតផ្កាយឈប់លោតយើងអាចប្រឆេះវាបានដល់ចុចប៊ូតុង D នេះយើងចុចប៊ូតុងរូបសោនេះមួយមកប្រឆេះវាហើយចុចចោលដៃឆ្វេងមួយហោះឡើងតែម្ដងអូខេនេះគឺជា drone មក MJX Bugs 20នេះហោះនៅក្នុង GPS វិញនឹងនេះកាមេរ៉ារបស់វាតើឥឡូវយើងចាប់ផ្ដើមបោះសាកបន្តិច